ថ្ងៃ30ខែ1 2018ឈ្មោះខ្ញុំបងមានមើលកិច្ចសន្យាបើប៊ូមានរោចំណាក់បាទជាមួយលុយរាយលុយយកអសរ15,000 ដុល្លារមូលហេតុទេគុំមកគេទូទាត់សាច់ប្រាក់